ងប្អូនជីទីគោរពជីទីស្រឡាញ់ថ្ងៃនេះនាងខ្ញុំមកណែនាំពីអត្ថប្រយោជន៍របស់រុក្ខជាតិម្យ៉ាងគឺទឹកដូងទឹកដូងមានសារៈប្រយោជន៍អ្វីខ្លះដល់សុខភាពសប្តាហ៍ថ្ងៃនេះទឹកដូងបានក្លាយទៅជាភេសជ្ជៈដ៏ពេញនិយមឆ្ងាញ់និងមានអត្ថប្រយោជន៍សម្រាប់សុខភាពរបស់លោកអ្នកខ្លាំងណាស់វាផ្ទុកសារធាតុចិញ្ចឹមសំខាន់សំខាន់រួមមានសារធាតុរ៉ែដែលមនុស្សត្រូវការជារៀងរាល់ថ្ងៃហើយទទួលទានមិនគ្រប់គ្រាន់តាមសារពាង្គកាយឡើយពិតណាស់គ្រប់គ្នាសុទ្ធតែដឹងពីសារៈប្រយោជន៍របស់ទឹកដូងជាច្រើនគ្រាន់តែខ្លះឬតាមគេញ៉ាំតាមគេមិនដឹងច្បាស់ជាប្រយោជន៍សំខាន់សំខាន់របស់ទឹកដូងឡើយទឹកដូងក្រៅពីក្លិនក្រអូបរសជាតិផ្អែមត្រជាក់វាអាចជួយព្យាបាលជំងឺមួយចំនួនក៏អាចប្រើក្នុងស្ថានភាពសង្គ្រោះបន្ទាន់ដូចជាបាត់បង់ជាតិទឹកនិងអេឡិចត្រូលីតជាដើមបើចង់ដឹងកាន់តែច្បាស់ខាងក្រោមនេះគឺជាសារៈសំខាន់ទទួលបានពីទឹកដូង1បំពេញជាតិទឹកក្នុងខ្លួនពេលស្រែកទឹកខ្លាំងគ្រប់គ្នាប្រកាសថានឹកឃើញដល់ទឹកដូងជាពិសេសអំឡុងពេលស្ថានភាពក្នុងអាកាសធាតុក្តៅដែលបាត់បង់ពីរាងកាយដោយសារសម្បូរទៅដោយអេឡិចត្រូលីតដែលយើងត្រូវការកង្វះជាតិទឹកក៏ដូចជាការបាត់បង់ជាតិទឹកតែតែកើតមានឡើងនៅពេលដែលយើងខករៀឬបែកញើសខ្លាំងមិនតែប៉ុណ្ណោះទឹកដូងជាប្រភពសំខាន់របស់កាបូអ៊ីដ្រីតមានអត្ថប្រយោជន៍ពង្រឹងថាមពលរាងកាយឡើងវិញថែមទៀតផង2បញ្ចុះសម្ពាធឈាមទឹកដូងមានផ្ទុកសារធាតុវីតាមីន C ប៉ូតាស្យូមនិងម៉ាញ៉េស្យូមហេតុនេះហើយទឹកដូងមានអត្ថប្រយោជន៍ធ្វើឲ្យមានតុល្យភាពបញ្ចេញសូដ្យូមចេញពីរាងកាយកាត់បន្ថយសូដ្យូមពីក្នុងខ្លួនអាចជួយបន្ថយហានិភ័យជំងឺសម្ពាធឈាមដូចជាលើសឈាមជាដើមដើម្បីគ្រប់គ្រងសម្ពាធឈាមជាយាមញ៉ាំទឹកដូងមួយកែវឬពីរកែវក្នុងមួយថ្ងៃយ៉ាងណាសូមកុំញ៉ាំទឹកដូងកំប៉ុង3ជួយគ្រប់គ្រងសុខភាពក្នុងបេះដូងដោយសារទឹកដូងគ្មានផ្ទុកសារធាតុកូឡេស្តេរ៉ុលនិងខ្លាញ់ដូច្នេះវាមានអត្ថប្រយោជន៍ដល់សុខភាពបេះដូងជួយក្នុងការបង្កើនកូឡេស្តេរ៉ុលល្អនិងកាត់បន្ថយកូឡេស្តេរ៉ុលអាក្រក់លើសពីនេះទឹកដូងសម្បូរទៅដោយសារធាតុប្រឆាំងនឹងអុកស៊ីតកម្មប្រឆាំងការរលាកនិងកំណកឈាមជាហេតុសម្រួលដល់ចលនាឈាមក្នុងរាងកាយថែមទាំងកាត់បន្ថយកំណកខ្លាញ់តាមសរសៃឈាមបន្ថយហានិភ័យគាំងបេះដូងនិងដាច់សរសៃឈាមខួរក្បាល4ជួយសម្រកទម្ងន់សម្រាប់គ្នាយើងចង់សម្រកទម្ងន់គួរតែញ៉ាំទឹកដូងឲ្យបានញឹកញាប់ព្រោះទឹកដូងងាយរកស្រួលញ៉ាំថែមទាំងមានកាឡូរីតិចទៀតផងអង់ស៊ីមជាសកម្មភាពនៅក្នុងទឹកដូងអាចជួយសម្រួលការរំលាយអាហារសមត្ថភាពដុតជាតិខ្លាញ់ព្រមទាំងសារធាតុមេតាបូលីសចេញពីរាងកាយដោយនាងខ្ញុំបានរៀបរាប់ខាងលើទឹកដូងមានជាតិប៉ូតាស្យូមខ្ពស់អាចគ្រប់គ្រងតុល្យភាពជាតិកាល់ស្យូមមានទឹកសូដ្យូមច្រើនអាចនាំឲ្យមានច្រើនជាតិទឹកនៅក្នុងខ្លួនជាហេតុនាំឲ្យឡើងទម្ងន់ដូចនេះទឹកដូងអាចបណ្ដេញជាតិទឹកលើសពីនោះជាមួយនឹងជាតិពុលផ្សេងៗចេញពីខ្លួនអ្នកផងដែរ5ព្យាបាលពេលឈឺក្បាលទឹកដូងអាចជួយដោះស្រាយបញ្ហាឈឺក្បាលភាគច្រើនរួមទាំងឈឺក្បាលបណ្ដាលមកពីកង្វះជាតិទឹកព្រោះវាអាចជួយបំពេញអេឡិចត្រូលីតនិងជាតិទឹកនៅក្នុងខ្លួនឡើងវិញអត្ថប្រយោជន៍មួយទៀតគឺម៉ាញ៉េស្យូមដោយសារពេលយើងឈឺក្បាលប្រកាំងភាគច្រើនតែងតែធ្វើឲ្យខ្វះជាតិម៉ាញ៉េស្យូមការសិក្សាជាច្រើនបានបង្ហាញថាម៉ាញ៉េស្យូមនៅក្នុងទឹកដូងជួយកាត់បន្ថយដោះស្រាយបញ្ហាឈឺក្បាលដែលតែងតែកើតមានជាញឹកញាប់6បន្សាបជាតិស្រវឹងបើយើងញ៉ាំស្រាច្រើនកម្រិតជាតិអាល់កុលខ្ពស់នឹងធ្វើឲ្យរាងកាយបាត់បង់ជាតិទឹកកាន់តែខ្លាំងទឹកដូងនៅពេលព្រឹកអាចជួយបំពេញជាតិទឹកឡើងវិញសម្រួលកុំឲ្យមានអាការៈក្អកនៅពេលព្រឹកផងដែរទឹកដូងក្រៅពីជួយកុំឲ្យយើងបាត់បង់ជាតិទឹកវាមានរសជាតិស្រាលស្រទន់មិនធ្វើទុកក្រពះអាចជួយកាត់បន្ថយរោគសញ្ញាច្រើនអាស៊ីតក្រពះនិងហើមក្រពះផងដែរក្នុងករណីមានសំណួរឬមន្ទិលសង្ស័យចំពោះសុខភាពរបស់លោកអ្នកជម្រើសដ៏ល្អសូមពិគ្រោះនិងពិភាក្សាជាមួយនឹងគ្រូពេទ្យជំនាញជាមុនសិន
ទឹកដូងខ្ចីគឺជាទឹកផ្លែឈើធម្មជាតិបំផុតហើយវាមានផ្ទុកសារធាតុចិញ្ចឹមជាតិទឹក96%និងមានសារធាតុខ្លាញ់ដែលមិនធ្វើឲ្យយើងធាត់ទឹកដូង1ផ្លែប្រហែល1កែវមានផ្ទុកសារធាតុកាឡូរីចំនួន40%ដូចជាជាតិស្ករ9ក្រាមជាតិសរសៃ3ក្រាមប្រូតេអ៊ីន2ក្រាមវីតាមីន C 12%នៃបរិមាណអាហារូបត្ថម្ភដែលត្រូវទទួលទានជាប្រចាំ Magnesium 15% នៃបរិមាណអាហារូបត្ថម្ភដែលត្រូវបានទទួលទានជាប្រចាំ Mangganese 17%នៃបរិមាណអាហារូបត្ថម្ភដែលត្រូវទទួលទានជាប្រចាំ Potassium 17%នៃបរិមាណអាហារូបត្ថម្ភដែលត្រូវទទួលទានជាប្រចាំ Sodium 11%នៃបរិមាណអាហារូបត្ថម្ភដែលទទួលទានជាប្រចាំ Calcium នៃបរិមាណអាហារូបត្ថម្ភដែលទទួលទានជាប្រចាំដូចគ្នា ទឹកដូងខ្ចីត្រូវបានគេរកឃើញថាជាប្រភពដ៏ល្អបំផុតនៃសរសៃហ្វៃប័រនិងវីតាមីន 8 អត្ថប្រយោជន៍នៃការប្រឆាំងនឹងជំងឺទឹកនោមផ្អែមការសិក្សាស្រាវជ្រាវបានបង្ហាញថាទឹកដូងជួយគ្រប់គ្រងនិងធ្វើឲ្យប្រសើរឡើងនៃកម្រិតជាតិស្ករនៅក្នុងឈាមវាមានសារធាតុម៉ាញ៉េស្យូមដែលជួយបង្កើតរំញោចអាំងស៊ុយលីនហើយកាត់បន្ថយកម្រិតជាតិស្ករបានយ៉ាងល្អប្រសើរផងដែរ 9ជួយការពារគ្រោះក្នុងតម្រងទឹកនោមការញ៉ាំទឹកឲ្យបានគ្រប់គ្រាន់គឺពិតជាមានសារៈសំខាន់ណាស់ក្នុងការការពារគ្រោះក្នុងតម្រងទឹកនោមទឹកដូងវាពិតជាមានសក្តានុពលការការពារគ្រោះក្នុងតម្រងទឹកនោមបានយ៉ាងល្អប្រសើរផងដែរ 10ថែរក្សាសុខភាពបេះដូងការញ៉ាំទឹកដូងគឺមានសារៈប្រយោជន៍ក្នុងការកាត់បន្ថយហានិភ័យនៃជំងឺបេះដូងក្នុងការសិក្សាមួយបានបង្ហាញថា ការដែលញ៉ាំទឹកដូងមានការកាត់បន្ថយកូឡេស្តេរ៉ុលនិងទីគ្លីសេរីត 11 អត្ថប្រយោជន៍បន្ទាប់ពីការហាត់ប្រាណ ទឹកដូងជាភេសជ្ជៈដ៏ល្អឥតខ្ចោះសម្រាប់ការបង្កើតជាតិទឹកនិងការបំផ្លាញបន្ថែមមីលីលីត្រដែលបានបាត់បង់នៅពេលដែលលោកអ្នកហាត់ប្រាណ អេលីត្រូលីតគឺជាសារធាតុរ៉ែដែលដើរតួនាទីយ៉ាងសំខាន់ជាច្រើននៅក្នុងសារពាង្គកាយ វារួមមានប៉ូតាស្យូមម៉ាញ៉េស្យូមសូដ្យូមនិងកាល់ស្យូមផងដែរ នាងខ្ញុំសូមអរគុណដល់ប្រិយមិត្តទាំងអស់ដែលបានស្ដាប់អំពីកម្មវិធីអត្ថប្រយោជន៍របស់រុក្ខជាតិរបស់នាងខ្ញុំនាងខ្ញុំសូមអរគុណដល់ប្រិយមិត្តទាំងអស់និងជូនពរប្រិយមិត្តទាំងអស់ឲ្យជួបតែសេចក្តីសុខនិងជៀសឆ្ងាយពីជំងឺដ៏កាចសាហាវដែលមាននៅលើប្រទេសកម្ពុជាយើងផងដែរ